បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទជួបគ្នាសាជាថ្មីជាមួយនឹង Channel សាវ៉ាទាំងអស់គ្នាបាទយើងមកមើលតាមតាមនៅព័ត៌មានថ្មីមួយទៀតពី DJ ក្តឹបបាទជីវិតពីមុនរបស់ DJ ក្តឹបវេទនាដល់ថ្នាក់នេះបាទយើងមកតាមដានទាំងអស់គ្នាថាជីវិតពីមុនរបស់ DJ ក្តឹបយ៉ាងណាយ៉ាងណីបាទដូចជាប្រិយមិត្តបានជ្រាបរួចមកហើយពីស្ថានភាពរបស់ DJ ក្តឹបសព ថ្ងៃដែលកំពុងតែលំបាកខ្លាំងហើយចាប់តាំងពីលោកឪពុកបានទទួលមរណភាពទៅតារាប្រុសរូបនេះហាក់ដូចជាបាក់ទឹកចិត្តខ្លាំងជាទីបំផុតក្នុងនោះដែរជានិច្ចកាលDJ ក្តឹបបានបង្ហោះសារជាច្រើនអមជាមួយនឹងជីវភាពដ៏កំសត់របស់លោកហើយថែមទាំងពេលនេះលោកមានជំងឺប្រចាំកាយទៀតដែលធ្វើឲ្យលោករត់តែពិបាកខ្លាំង ជាក់ស្ដែងកាលពីម្សិលមិញលោកក៏បានទម្លាយរឿងមួយកាលពីប្រហែលឆ្នាំមុនតែខ្លួនជាអ្នកចាក់បទចម្រៀងតាមស្តង់នានាដោយនៅពេលនោះភាគច្រើនលោកមិនដែលទទួលបានប្រាក់កម្រៃនោះទេព្រោះត្រូវគេយកពីលើក្នុងលោកនេះបាទក្នុងនោះលោកបានសរសេរថារំលឹកកាលពីកាល13ឆ្នាំមុននិយាយតាមស្តង់ហា ទម្រាំបានលុយគេគឺថាត្រូវនិយាយតាំងពីព្រឹករហូតដល់ពេលល្ងាចចាប់ម៉ោងទើបបានលុយជួនកាលអត់បានលុយទៀតព្រោះខ្លាំងអីជាងបងឈ្មួញកណ្ដាលយ៉ាងណាមិញនេះជាលើកទី1ហើយដែលលោកទម្លាយពីជីវភាពលំបាករបស់លោកដោយដើរជាអ្នកចាក់ចម្រៀងហើយរហូតមកដល់ពេលនេះមិនបានថវិកាយកទៅចិញ្ចឹមក្រពះទៀត បាទនេះគឺជាជីវិតមួយរបស់ឌីជេក្តឹបកាលពីដប់ជាងដប់ឆ្នាំមុនបាទប៉ុន្តែនៅពេលនេះគាត់ក៏បានធ្លាក់ខ្លួនឈឺផងដែរបាទចំពោះអត្ថបទនេះឆាណែលសាវ័តក៏សូមបញ្ចប់ត្រឹមប៉ុនេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា